รศนาขยมหุ่นคุ้มเมียนพรมตาลังเจียอยู่ชนะมอบอายเกือบอยู่มวยเรียเตรย์กรอนแต่บ้านสกอลพวกกรุงปาเตยจังบ้านรูปเสร็จน้องไม่ดาเลือស្រីដែលខ្ញុំខ្ញុំស្រឡាញ់នោះគឺស្រីទេពអសរគូក៏សែនល្អលើអស្រីនៅឯឋានទេវតាខ្ញុំស្រឡាញ់ហើយមានព្រោះការយានទូទាំងសងខាតែក្តីប្រាថ្នាប្រាថ្នាមានសងខឹងទេសេចក្តីស្នេហ៍ខ្ញុំពុំមានព្រំដែនសងព្រោះរួមនារីនោះមិនមែនមនុស្សធម្មតាជាទេពអសរបបោគ្រប់ចិនដាតែជាកញ្ញាដែលខ្ញុំស្នេហ៍ក្នុងសុបិនស្រីដែលខ្ញុំខ្ញុំស្រឡាញ់នោះគឺស្រីទេពអសររូបសែនល្អលើអស់ស្រីនៅឯឋានទេវតាខ្ញុំស្រឡាញ់ហើយមានព្រោះការយានទូទាំងសងខាតែក្តីប្រាថ្នាប្រាថ្នាគ្មានសងគ្រឹងទេទេពអសរបបោគ្រប់ចិនតាតែជាកញ្ញាដែលខ្ញុំស្នេហ៍ក្នុងសុបិនស្រីដែលខ្ញុំខ្ញុំស្រឡាញ់នោះគឺស្រីទេពអសររូបក៏ស្អាតល្អលើអស្រីនៅឯឋានទេវតាខ្ញុំស្រឡាញ់ហើយមានព្រោះការយានទូទាំងសងខាតែក្តីប្រាថ្នាប្រាថ្នាគ្មានសងព្រមទេតែក្តីប្រាថ្នាប្រាថ្នាគ្មានសងព្រមទេតែក្តីប្រាថ្នាប្រាថ្នាគ្មានសងក្តីប្រាថ្នា